អាមរិកខੰងរឹងសាំង lang ថ្លៃចំណាយលុយរាប់ពាន់លានដុល្លារដើម្បីធ្វើរឿងនេះមន្ត្រីសហរដ្ឋអាមេរិកបានបញ្ជាក់កាលពីថ្ងៃច័ន្ទទី2ខែឧសភាឆ្នាំ2022ថារដ្ឋាការរបស់លោក Biden នឹងបែងចែកនូវមូលនិធិហេដ្ឋារចនាសម្ព័ន្ធជាង3000លានដុល្លារដើម្បីផ្តល់រញ្ញប្បទានដល់ការផលិតអគុយរថយន្តអគ្គិសនីប្រភេទ EV ទីភ្នាក់ងាររបស់សារព័ត៌មាន Reuters របស់ចក្រភពអង់គ្លេសនៅថ្ងៃទី3ខែឧសភាឆ្នាំ2022 បានលើកឡើងថាក្រសួងធម៌ពលសារដ្ឋអាមេរិកនឹងត្រូវបែងចែកមូលធននេះចែងពីមូលធនហេដ្ឋារចនាសម្ព័ន្ធដែលបានអនុម័តចំនួន1,000,000ដុល្លារត្រូវបានប្រធានាធិបតីអាមេរិកលោក Joe Biden ចុះហត្ថលេខាកាលពីឆ្នាំ2021ក្នុងចំណោមកំណត់បុរិបដើមនឹងត្រូវបានកាយច្នៃសាធិរាយប្រាប្រាស់នៅក្នុងអគយដែលមានសមត្ថភាពខ្ពស់នឹងការកាយច្នៃអគយចាស់ចាស់ឡើងវិញ លោកជូបៃដិនប្រធានាធិបតីអាមេរិកមានគោលបំណងចង់ឲ្យការលុបរុទ្ធជនចំនួនពាក់កណ្ដាលនៅលើទឹកដីសហរដ្ឋអាមេរិកប្រប្រាស់រុទ្ធជនអគិសនីនៅត្រឹមឆ្នាំ2030លោកប្រធានាធិបតីបៃដិនសង្កត់ធ្ងន់ថាសកម្មភាពនេះនឹងជំរុញដល់ការងារផលិតកម្មសហជីពនៅតាមរដ្ឋនេនីជាសមរភូមប្រកួតប្រជែងដ៏សំខាន់ដល់ការរៀបរៀងការប្រកួតប្រជែងរបស់ចិននៅក្នុងទីផ្សារដែលកំពុងរីកចម្រើនយ៉ាងឆាប់រហ័សនិងកាត់បន្ថយការបំភាយកាបូន ដើម្បីផ្លាស់ប្តូរអាកាសធាតុជាមួយគ្នានេះដែរសហរដ្ឋអាមេរិកកំពុងដាក់ចេញនៅវិធានការជាចម្រៀនចម្រៀនដើម្បីធានាអំពីឯកភាពលើធម្មពលនិងកាត់បន្ថយសម្ពាធអតិបរណានៅក្នុងរយៈពេលវែងដែលកើតឡើងកាន់តែធ្ងន់ធ្ងរដោយសារការឈ្លានពានរបស់រុស្ស៊ីនៅក្នុងប្រទេសអ៊ុយក្រែនកាលពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2022លោកមិតលែនឌ្រីវ អ្នកសម្របសម្រួលផ្នែកហេដ្ឋារចនាសម្ព័ន្ធរបស់សេតវិមានបានប្រាប់អ្នកយកសារព័ត៌មាននៅសន្និសីទថ្មីមួយថានៅពេលយើងប្រឈមមុខនឹងការដំឡើងថ្លៃប្រេងនិងឧស្ម័នរបស់ពូទីនហើយវាក្លាយជារឿងសំខាន់ផងដែរនៅក្នុងការកាត់សមគាល់ថារដ្ឋយន្តអកេសិនីនិងមានការចំណាយតិចជាងនៅក្នុងការធ្វើដំណើរផ្លូវឆ្ងាយសម្រាប់គ្រួសារអាមេរិកាំងនេះគឺជាសារមួយជូនដល់ប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ផងដែរ បានជួយពូអត់អត់ព័ត៌មាននេះសូមជម្រាបតបទៅអ្នកជួបឃើញនៅវីដេអូក្រាក្រាទៀតសូមអរគុណសូមគោរពលា